ព្រឹកឡើងមិនទាន់ទេបាទគឺនាំគ្នាមកហូបបបរសាមចុកនៅផ្លូវល្បឿនលឿនឥឡូវបបរសាមចុកនៅភ្នំពេញគឺហូបលេងឆ្ងាញ់ហើយបាទគឺងាកវឹបគឺមកដល់ផ្លូវល្បឿនលឿនតែម្ដងបន្ទាប់ពីយើងបានញ៉ាំជាមួយនឹងបបរសាមចុកហើយនោះក៏យើងបន្តដំណើរទៅមុខទៀតដើម្បីទៅរកជួប EI ក្រហមអញ្ចឹងណាដែលគេល្បី EI ក្រហមនៅកំពង់សោមនៅច្រើនអញ្ចឹងក៏យើងចេញដំណើរបន្តទៀត មកយំនេះតចេញ នៅ អូនេះ Starbucks ហ៎ ដាក់ហ្វេបាត់ណា Starbucks ខ្ញុំការមកហត់ខ្ញុំធ្វើការនៅកាហ្វេចូលឡើងជ្រេញ ចូលទៅហាងកាហ្វេតែផឹកកាហ្វេ ចូលហាងកាហ្វេតែនៅហាងកាហ្វេមិនមែនលក់តែកាហ្វេណាអីផ្សេងក្រៅពីកាហ្វេទៀតបើគេធ្វើតែកាហ្វេខ្ញុំក៏ទៅអត់កើតដែរ បន្ទាប់ពីយើងធ្វើដំណើរអស់រយៈពេលខ្ទង់3ទៅ4ម៉ោងក៏យើងមកដល់ក្នុងកំពង់សោមហើយអ្វីយើងទៅត្រូវធ្វើមុនគេនោះគឺទៅផ្សារលើដើម្បីរើសគ្រឿងសមុទ្រស្រស់ៗដើម្បីធ្វើជាម្ហូបអាហារថ្ងៃត្រង់របស់ពួកយើងអញ្ចឹងណាហើយដោយសារតែយើងទៅក្នុងជា3 4នាក់អញ្ចឹងម្ហូបក៏អត់សូវច្រើនមកដែរដូចជាមានក្តាមមានបង្គាស្រស់អញ្ចឹងទេតែ2 3មុខអញ្ចឹងណាដើម្បីហូបក្នុងការយកគ្រឿងសមុទ្រទៅធ្វើចម្អិនជាម្ហូបដូចជាមួយមុខគេគិតខ្ទង់ជា10000បើតាមខ្ញុំចាំអាច10000ឬក៏លើសនឹងតិចតួចអញ្ចឹងណា នេះគេមានរូបមានធម្មជាតិគេលក់មិនគេយករូប40000មួយថ្ងៃយកមានផ្សេងផ្សេងអាហារឆ្នៃគេមួយ នេះបាទគឺយើងដើររក EI ក្រហមនៅឯឆ្នេរណាហើយ EI ក្រហមនេះគឺដំបងរត់ឃើញទេដោយសារតែគាត់នៅខាងចុងគេហ្នឹងអញ្ចឹងនាំទៅរកឃើញគាត់ហ្នឹងហើយដល់ពេលរកឃើញហើយ EI ក្រហមហ្នឹងគឺសុទ្ធតែ EI ក្រហមអស់បាទគឺច្រើនមែនតើ EI ក្រហមទៅកំពង់សោមមិនមែនតែមួយដែរបងប្អូនណាកុំច្រឡំបាទគឺគាត់មានលក់ច្រើនមែនតើតែងាកទៅ EI ក្រហមទាំងអស់តែម្ដងអញ្ចឹងណាហើយក៏មានលក់មានអាំងមឹកអាំងអីចឹងនៅនឹងដែរហើយមឹកអាំងគាត់ឆ្ងាញ់អញ្ចឹងណាហើយបន្ទាប់ពីយើងបានទិញមឹកអាំងគាត់ខ្លះហើយក៏យើងបន្តដំណើរទៅរកកន្លែងហូបបាយហើយហូបបាយអត់មានត្រង់មាត់ទេដោយសារតែភ្លៀងជោគជាំគឺដេញតាំងពីអូត្រេះមករហូតដល់ដើមឈើចាំស្នេហ៍ហើយកន្លែងនេះដែរគឺយើងបានអង្គុយហូបបាយអញ្ចឹងណាហូបបាយបានតែបន្តិចទេបាទគឺភ្លៀងចាប់ផ្ដើមដេញតក់តក់មករហូតអស់ពីហូបនៅកន្លែងមាត់ឆ្នេរហ្នឹងក៏បន្តហូបបាយនៅក្នុងឡានបាទគឺភ្លៀងខ្លាំងមែនតើអត់បានទៅណារួចទេមួយថ្ងៃពេញតែតាមចំណាំថាពេលដែលដើរមួយពួកគាត់ទាំង4នាក់ហ្នឹងគឺពិតជាមានភ្លៀងមែនបាទគឺភ្លៀងគ្រប់ទៅពេលដើរជាមួយគ្នាតែម្ដងបាទគឺបដូរបរិយាកម្មហូបបាយក្នុងឡានមានអីបាទគឺហូបបាយបណ្ដើស្ដាប់ជាមួយនឹងសំឡេងទឹកភ្លៀងបណ្ដើហើយទៅចែកជាមួយគ្នាបណ្ដើនៅក្នុងឡានអញ្ចឹងណាពួកឯងយើងទៅណារួចទេដោយសារតែភ្លៀងខ្លាំងមែនតើហ្មងអញ្ចឹងមានតែហូបបាយជម្រើសតែមួយគត់គឺហូបបាយនៅក្នុងឡាននឹងឯង គ្រប់រសជាតិហ្មងអាចចឹងអត់អត់ដែរទេអត់ដែរទៅដើរមួយលូណាហ្នឹងត្រង់ទៅដើរលើកលើកណែបបាយ តាមតាមផ្សេង បាយអត់ត្រង់ហ្មងដាក់ងែចំហ៎បាយអត់បងសោម គ្រប់ទៅរត់ហ្មង។ 100%ដែលបងប្អូននៅលេងកំពង់សោមច្បាស់គឺមេលេសមុទ្រមែនអត់ឥឡូវខ្ញុំសូមណែនាំកន្លែងថ្មីមួយកន្លែងទៀតដែលមានឈ្មោះថាព្រែកទឹកសាបហើយទីនេះដែរគាត់ទៅបានទៅបើកក្នុងប្រហែលជា2ខែទេអំឡុងពេលខ្ញុំទៅលេងអញ្ចឹងណាហើយទីនេះគឺមានកន្លែងហាងកាហ្វេភោជនីយដ្ឋានហើយនិងមួយទៀតកន្លែងជិះក្បូនហើយក្នុងការជិះក្បូនគេដូចជាគិតជាម៉ោងអញ្ចឹងឥឡូវនេះកន្លែងនេះខ្ញុំសូមណែនាំទៅកន្លែងហាងកាហ្វេសិនគឺក្នុងកាហ្វេនេះគឺគាត់មានជាភោជនីយដ្ឋានដែរអញ្ចឹងអ្នកនរគ្នាអាចទៅកម្ម៉ង់ម្ហូបអាហារហើយនិងកាហ្វេនៅទីកន្លែងគាត់អញ្ចឹងណាហើយគាត់បាន decor ដូចជានេះមានសួនសត្វមានប្រភេទដូចទឹកធ្លាក់គឺគាត់ decor ស្អាតមែនតើបាទហើយកាលហ្នឹងគាត់ទៅបើកដែរទេអញ្ចឹងណាហើយភ្ញៀវក៏មានអ្នកខ្លះស្គាល់អ្នកខ្លះដែលមិនទាន់ស្គាល់ដែរចេញពីហាងកាហ្វេមកក៏យើងមកកន្លែងមួយទៀតគឺទល់មុខហ្នឹងគឺកន្លែងជិះក្បូនជិះកាយ៉ាក់ហើយនឹងជិះកង់ហ្នឹងឯងហើយគឺមានដូចជា3 4ប្រភេទក្នុងការជិះអញ្ចឹងណាហើយក្នុងការជិះក្បូនគឺរៀងតម្លៃរៀងថ្លៃខុសពីជិះកាយ៉ាក់ឬក៏ជិះកង់ដោយសារតែវាត្រូវការគ្នាច្រើនហើយធំអញ្ចឹងណាអញ្ចឹងបើអ្នកនរគ្នាទៅគ្នាច្រើនអ្នកនរគ្នាអាចជួលជាក្បូនជិះគេនឹងហើយក្បូនមានពីរប្រភេទមានម៉ាស៊ីនហើយនិងអត់ម៉ាស៊ីនទៀតអញ្ចឹងណាហើយក្បូនគេស្អាតណាស់អ្នកនរគ្នាគេ design ដូចនៃចិនអញ្ចឹងគេធ្វើដូចនៃចិនអញ្ចឹងហើយក្នុងការជិះនេះគឺគេគិតជាម៉ោងទាំងអស់ហ្មងហើយតើតនឹងព័ត៌មានក្នុងការជិះគេគិតជាម៉ោងអ្នកនរគ្នាអាចសួរផ្ទាល់ជាមួយនឹង page ហើយនឹងកន្លែង resort គេអញ្ចឹងណាដោយសារតែខ្ញុំការទៅហ្នឹងគឺខ្ញុំមានអ្នកជិះហើយប៉ុន្តែខ្ញុំអត់ចាំដោយសាររៀងយូរដែរអញ្ចឹងណាអញ្ចឹងអ្នកនរអាចសួរព័ត៌មានបន្ថែមនៅក្នុងពីព្រែកទឹកសាបហ្នឹង នេះសាហ៊ានជិះនេះមើលដាក់អីវ៉ាន់ស្រួលមើល ម៉ោងមែនកន្លះម៉ោង5ដុល្លារអើបងនេះគាត់ជូត ដាក់ទឹកពីងចុះអើយពណ៌ស៊ីងកង់ ចូលថតវីដេអូទេ អត់ទេគេថតតែផ្សេងថតផ្សេងណា គេឡើងខំខ្ញុំមកខ្ញុំគេឡើងខំជិះម្នាក់ឯងនេះ ចោល ឥឡូវចាំជិះដែរហើយនោះឡើងអាប់ជិះ4នាក់ទៅ